ពពញូមយាយប្រប្លៃទីកាងណានសពពញូខ្ពែមយាយប្រប្លៃទីកាងណានញូជីបឌីបណៃកងផតផតកញ្ញាតែនមឹងទូសាពងតែញូជាសបាកងងាក់ប្រៃយ៉ាវអាដាបទីដាលំកូបូរតែនក៏ជាសបាងាក់ប្រៃហៅត្មើសុរកែអងទីហារៃកិយាមាអល់ឡោះស៊ុបហានហូវតាអាឡាហូហ្វរម៉ាឡៃវ៉ាឡាតូតីអ៍កុលលហលឡាហ្វីមហិនហាំម៉ាស៊ីមម៉ាឆាអ៊ីមប៊ីណាមីមមន្ណាអ៊ិលលខៃរមូអ៊តាតនអាធីមសូរ៉ាអ៍អ៊លកលម maksud ញោមតែនជួយហៅតោអាត់ងាក់ទុយគលគលអាគាងគងលោសំប៉ះកែលោឡៅណាអល់ឡោះស៊ុបហានាហូវតាអាឡាហាមខាត្រៃមឹងហេតោអាត់ងាក់ទុយគលគលអាគាងហាឡៃគងលោលោសំប៉ះតែនគលគលអាគាងហាឡៃគងលោលោឡៅម៉ាណាញូជាឡៅឡូអល់ឡោះស៊ុបហានាហូវតាអាឡាខត្រៃមឹងងាក់ទុយណបាក់សាកងានហាំម៉ាស៊ីមម៉ាឆាអ៊ីមប៊ីណាមីមកៃឡូជីច្រាស់ទីកងណាមនុស្សកងគឺជីច្រាស់ទីកងនេះយ៉ាអល់ឡោះស៊ុបហានាហូវតាអាឡាហាំខត្រៃព្រៃត្រៃនេះងាក់ទុយញូអរ៉ៃកែលោកពែបច្ចុប្បច្ចៈរៀងណាមនុស្សកងធ្វើបច្ចុប្បច្ចៈរៀងណាមយ៉ៃប្រប្លាយរៀងក៏អល់ឡោះស៊ុបហានាហូវតាអាឡាខាហូបេត្រៃងាក់ទុយសាករៀងណាន់អរ៉ៃមន្ណាអ៊ិលលខៃរមូអ៊តាតនអាធីមតែអល់ឡោះស៊ុបហានាហូវតាអាឡាហាមខារៃមឹងងាក់ទុយអាកាអាកាងគងលោខាមនុស្សានឹងប្រៃងាក់សាមអូមូអតាទិនអាកាងគងពទុខណែអាស៊ីមទានអាកាងគងលោទុសាអល់ឡោះស៊ុបហានាហូវតាអាឡាហាមខត្រៃហូបរៃងាក់ទុយមនុស្សប្រភេទនោះអរ៉ៃតែហ្វរម៉ានអល់ឡោះតាអាឡាវ៉ៃលុលលិគុលលិហូម៉ាហ្សាទិលលូម៉ាហ្សាសូរ៉ាអ៊លហូម៉ាហ្សាចលាកាប្រងណានសំរាប់ហ្គលហ្គលអាហ្គាងគងមយ៉ៃផ្លៃកែជីច្រាស់ទីកាងអាកាងគងមយាយផ្លៃទីកាងអាកាងគងជីច្រាស់ទីកាងនេះចលាកាប្រងអាកាងណានអានអាប៊ីអលជោសាអាឡាកុលទូលិប្នអាប់បាសមិនហាអ៊ូឡាអ៊ីអលឡាឌីណា فتأهم الله بالويل
قال هم المشاؤون بالنميمة المفرقون بين الأحبة. من أبو الجوزاء كتهم جلائي كهو لاي نبع ابن عباس كهو لاي نبع ابن عباس لاي تا الله سبحانه وتعالى سمتاو celaka pong nan neo ti ngok phok lai na ti dalam ayat Quran wailul likulli humazatil lumazah na ta Allah Subhanahu wa taala sempau celaka pong nan neo ti ngok phong lai kaom lai qala Ibnu Abbas kata hu jawab lai hum al mashaun bin namimah المفرقون بين الأحبة. الله سبحانه وتعالى سمناو ناو تيغو قوم كون كبير مجاي ببلاي تيغان. الله سبحانه وتعالى سمناو ناو تيغو أغان كون ناو ببايت ببايت ngạc bây mà nuôi tòa gàng con tòa gần năm cao nên chân lai tì cao. Cho nên chân la ca bông thì ta làm ayat ni Allah subhanahu wa ta'ala sống nào nào thì ngọt phong ngành. وعن عبد الله بن عباس رضي الله عنهما قال مر النبي صلى الله عليه وسلم بقبرين فقال إنهما لا يعذبان وما يعذبان في كبير أما أحدهما فكان لا يستتر من البول وأما الآخر فكان يمشي بالنميمة. من عبد الله بن عباس رضي الله عنهما كدهم جلاي نبي صلى الله عليه وسلم هو كبيعكات توا كبور مكان نبي صلى الله عليه وسلم كدهم جلاي سبيعبيع أغيان كون تو تتلم توا كبور ني كمبون تا تو يعو غنع عذاب وما يعذبان في كبير توا غان يو جاو غان عذاب ني هو كن داي سا توا غان يو من تو تيو نن نيو غا تو سا بون نن او اما احدهما اتبون ها غان لم جمنام توا غان نن فكان لا يستتر من البول ha gang lam chom nom to gang kong to lam ku por kong to ya azab ni ti pel kong nyum yu nyu hou sam at o nyu hou gao o nyu hou payat payaing o meng hi plak neo ti ngot japha nyu a tao neo ti ngot suong nyu a tao neo ti ngot khan ao nyu nyu hou bue tao وأما الآخر أتبون هجن كاي فكان يمشي بالنميمة متأية من بين يوتا تيونا يكبع مجاي ببلاي تيغا. وقال صلى الله عليه وسلم لا يدخل الجنة قتات. متفق عليه. نبي صلى الله عليه وسلم كده بارسبتالي
អាគាំងគង់មជាយប្រប្លៃទីគាំងនឹងហូតមើសុរកែអោយ៉ាឡៃទីអ៊ីណាទីតឡាំអាយ៉ាត់អាយ៉ាត់កូរអានគង់ទីហូម៉ាត់កំណៃទិនទីអ៊ីណាប៉ហាឌីសណាប៊ីទីមូហាំម៉ាត់សល្លឡោះអាឡៃវ៉សល្លាំទិនហាគីគង់អ៊ីប្នូអាប់បាសរ៉ាឌីយ៉ាឡោះអានហូម៉ាហុំយ៉ៃម៉ៃត្រៃម៉ូឡៃសបែបែញូមជាយប្រប្លៃទីកោពេលមយាយប្រប្លៃទីកោមយាយប្រប្លៃទីកាងនេះញុយជីបឌីបណែកងផផរកញ៉ាតែនជាទូសាបងជាសាបាំងាក់ប្រយោអាដាបទីតាមគូបូតែនជាសាបាំងាក់ប្រយោហត់មើសុរកែអូទីហារៃកិយាមាទីតាមអាយ៉ាតកូរអានកូនទាហូម៉ាត់កំណៃអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហាមខាមេទីងក់ត្រៃមឹងហ៊ីងាក់ទុយអាយ៉ាងហាឡៃកុងគឺបច្ចុប្បច្កាគេអាយ៉ាងកុងគឺបច្ចុប្បច្កាគេគឺមាយប្លៃទីគេអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហាមខាត្រៃប្រៃងាក់ទុយនោះព្រោះនៅទីអ៊ីទីតាមhadith dia boleh to jauh ke ngak azab di dalam kubur nan lai sa kepiak menjai pelai tiga mung mung pel to tiu menuh menung to peman lai menjai pelai tiga ni nyu jigeng thom ma pantai ya lai di iu di dalam hadith ni hokan jigeng thom ma o សាអរងនឹងយករងអាដាបទីតាមកូបូនៅពេលឯហ្វកាណាយ៉ាំឈីពេលណាមីម៉ាមតែយើមកពេលកុំយូតតិនឹងយកពាក់មាយប្រប្លាយទីខាងព្រោះចុងក្រោយហាឌីសទៅពេលឯឡាយតខូលអលចណាកតតាតុនណាអរងកុំពាក់មាយប្រប្លាយទីខាងនេះហោហោតមើសុរកែអូអូលេយ៉ានវកាគ្នាពេលថ្ងៃរក្សាពកនួយបកថាត្រៃទានជួយយណាត្រៃជាកោមយាយប្រប្លៃទីកោកយោមយាយប្រប្លៃទីកោនឹងណាទុសាញុពងយកកត្រៃហូម៉ាត់តោទីតាមអាយ៉ាតអាយ៉ាតកូរអានទានហាឌីសហាឌីសនប៊ីកូលនហូបោមុំងោកំណៃណាហាដាវ៉ាសលឡឡោះអាឡានប៊ីយីណាមូហាំម៉ាត់وعلى آله وصحبه أجمعين والسلام عليكم ورحمة الله وبركاته